សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះវិជួបគ្នាទៀតហើយនៅក្នុងនេះយើងមើលពីគេវិញម្ដងថាតើនៅពេលដែលគ្មានអ្នកនៅក្នុងជីវិតគេថាតើគេមានស្ថានភាពយ៉ាងណាដែរថាតើពេលគ្មានអ្នកនៅក្នុងជីវិតគេថាតើគេនឹងយ៉ាងណាដែរដូច្នេះហើយចូលតាមដានទស្សនាទាំងអស់គ្នាថាតើនៅគ្មាននៅពេលដែលគ្មានអ្នកថាតើគេនឹងយ៉ាងណាដែរសម្រាប់ពេលដែលអត់មានអ្នកទាំងអស់គ្នាឃើញថាមនុស្សម្នាក់ហ្នឹងគាត់អាចនឹងមានការភ្ញាក់ខ្លួនច្រើននៅក្នុងនេះគាត់អាចភ្ញាក់ខ្លួនច្រើនអ្វីដែលសំខាន់មើលឃើញថាអ្វីដែលអាក្រក់ទាំងឡាយឃើញថាគាត់ក៏អាចបានរួចផុតខ្លះដែរហើយនៅក្នុងហ្នឹងដោយសារតែនៅក្នុងហ្នឹងផ្ទាល់ឃើញថាមនុស្សម្នាក់ហ្នឹងគាត់កំពុងតែរងចាំដំណឹងអ្វីមួយចូលមកសម្រាប់ខ្លួនគាត់ផងដែរដូច្នេះហើយបន្ទាប់ពីគ្មានអ្នកទាំងអស់គ្នាឃើញថាគាត់មានការភ្ញាក់រលឹកច្រើនភ្ញាក់រលឹកដឹងពីរឿងមិនល្អភ្ញាក់រលឹកពីរឿងអាក្រក់ដែលបានកើតឡើងនៅក្នុងជីវិតគាត់គាត់បានដឹងច្បាស់ជាងមុនប៉ុន្តែឃើញថាគាត់រឿងមានសម្ពាធនៅពេលដែលអត់មានអ្នកទាំងអស់គ្នានៅក្នុងជីវិតគាត់ឃើញថាមនុស្សម្នាក់ហ្នឹងគាត់អត់អាចធ្វើអ្វីបានតាមចិត្តខ្លួនឯងដូចមុនទេមានន័យថាគាត់មានសម្ពាធច្រើនអានថាអ្វីដែលគ្រប់យ៉ាងដែលគាត់កំពុងតែធ្វើគឺអត់មានការសម្រេចចិត្តបានដោយខ្លួនឯងទេគឺត្រូវការការយល់ស្របពីមនុស្សជុំវិញខ្លួនរបស់គាត់ដូច្នេះហើយធ្វើឲ្យគាត់ហ្នឹងរៀងមានសម្ពាធនៅជាមួយនឹងមនុស្សជំវិញខ្លួនគាត់ដូច្នេះហើយធ្វើឲ្យគាត់អានថារៀងពិបាកក្នុងការប្រឈមមុខជាមួយនឹងលោកខាងក្រៅបន្តិចសម្រាប់មនុស្សម្នាក់នឹងផ្ទាល់នៅពេលដែលគាត់បាននៅពេលដែលអត់មានអ្នកទាំងអស់គ្នានៅក្នុងជីវិតគាត់អ្វីដែលសំខាន់មើលឃើញថាមនុស្សម្នាក់ហ្នឹងគាត់ត្រូវគោរពច្បាប់គោរពវិន័យខ្លាំងមែនទែនធ្វើអីមួយគឺគាត់អត់អាចសម្រេចចិត្តបានដែរតែម្នាក់ឯងបានទេគឺត្រូវការគោរពច្បាប់គោរពវិន័យខ្លាំងមែនទែនបើសិនជាគាត់មានសម្ព័ន្ធភាពជាមួយនឹងនរណាម្នាក់ផ្សេងទៀតឃើញថាគាត់គឺគាត់ត្រូវការសួរនាំត្រូវការការយល់ស្របពីគេទើបគាត់អាចធ្វើបានដូច្នេះហើយនៅក្នុងនឹងផ្ទាល់ឃើញថាមនុស្សម្នាក់ហ្នឹងនៅពេលដែលគ្មានអ្នកគាត់អត់ទៅមានសិទ្ធិសេរីភាពនៅក្នុងការគិតឬក៏នៅក្នុងការសម្រេចចិត្តដោយខ្លួនឯងដោយការពីមុនទេគាត់អត់សូវមានសិទ្ធិទេគាត់សូមមានសិទ្ធិសេរីភាពនៅក្នុងការសម្រេចចិត្តឬក៏នៅក្នុងការធ្វើអ្វីមួយទេតើតែគេយល់ស្របបើគាត់ចង់ធ្វើអីមួយតើតែមានការយល់ស្របពីមនុស្សជុំវិញខ្លួនគាត់ទើបគាត់អាចធ្វើបានហើយនៅក្នុងនេះផងដែរអនុថាបន្ទាប់ពីគ្មានអ្នកទាំងអស់គ្នានៅក្នុងជីវិតគាត់គាត់អាចថាបើសិនជាគាត់អត់ទាន់ជួបបញ្ហាអាក្រក់ទេឃើញថាគាត់នឹងបានជួបវាអនុថាការជួបគ្នារវាងអ្នកហើយនឹងគាត់គឺវាពាក់ព័ន្ធជាមួយនឹងព្រហ្មលិខិតដូច្នេះហើយអញថាព្រហ្មលិខិតតម្រូវឲ្យបងប្អូនទាំងអស់គ្នាហើយនឹងគាត់ជួបរឿងបែបហ្នឹងគ្រាន់តែថានៅក្នុងតំណែងមួយនេះបើសិនជាមានការអញថាតស៊ូជាមួយគ្នាមានការអត់ធ្មត់គឺអនុថាវានឹងអាចល្អប្រសើរមានន័យថាតំណែងមួយហ្នឹងរៀងមានការពិបាកមុនទើបអ្នកទាំងអស់គ្នាទទួលបានភាពជោគជ័យតាមក្រោយបើសិនជាអ្នកទាំងអស់គ្នានឹងដៃគូស្នេហាបងប្អូនទាំងអស់គ្នាមានការតស៊ូអត់ធ្មត់បានល្អគឺអាចនឹងថានៅពេលដែលឆ្លងកាត់ទុក្ខលំបាកហើយនឹងទទួលបានភាពជោគជ័យវិញមានន័យថានឹងមានភាពល្អប្រសើរវិញគ្រាន់តែថានៅក្នុងនេះឃើញថាមនុស្សម្នាក់ហ្នឹងគាត់អត់អាចតស៊ូបានអ្នកទាំងអស់គ្នាក៏អត់អាចតស៊ូបានដូច្នេះហើយអ្វីគ្រប់យ៉ាងវាពាក់ព័ន្ធជាមួយនឹងព្រហ្មលិខិតគុំថាអត់ជាប់ពាក់ព័ន្ធជាមួយនឹងព្រហ្មលិខិតឲ្យសោះពីព្រោះនៅក្នុងនេះមកពីព្រហ្មលិខិតនឹងហើយដែលបាននាំមកអ្នកទាំងអស់គ្នាហើយនឹងគាត់បានជួបគ្នាដូច្នេះហើយអញថាការជួបនេះអ្វីគ្រប់យ៉ាងគឺវាពាក់ព័ន្ធជាមួយនឹងព្រហ្មលិខិតនឹងឯងប៉ុន្តែនៅក្នុងនេះឃើញថាមនុស្សម្នាក់ហ្នឹងឃើញថាគាត់នៅពេលដែលអត់មានអ្នកទាំងអស់គ្នាឃើញថាគាត់ផ្ទាល់ឃើញថាគាត់អាចនឹងកំពុងតែមានការសម្រេចចិត្តជ្រើសរើសដែរហើយគាត់កំពុងតែចង់សម្រេចចិត្តជ្រើសរើសយកនរណាម្នាក់ដើម្បីរួមដំណើរចូលក្នុងជីវិតរបស់គាត់ប៉ុន្តែឃើញថាស្នេហាមួយហ្នឹងគឺអាចថាបើសិនជាគាត់អត់បានពិនិត្យច្បាស់លាស់ទេឃើញថាស្នេហាមួយហ្នឹងគឺវាមានការជាប់ពាក់ព័ន្ធជាមួយនឹងអញថាមនុស្សដែលមានគូហើយឬអានថាគឺស្នេហា ដែលមានមនុស្សចាប់ពី3នាក់ឡើងទៅដូច្នេះហើយឃើញថាសម្ព័ន្ធភាពរបស់មនុស្សម្នាក់ហ្នឹងក្នុងរឿងស្នេហាដូចជាញ៉ៃញ៉ៃនៅពេលដែលអត់មានអ្នកទាំងអស់គ្នាក៏ដោយក៏ឃើញថាសម្ព័ន្ធភាពហ្នឹងមានភាពបែបហ្នឹងដែរហើយអ្វីដែលសំខាន់ឃើញថាគាត់ក៏កំពុងតែមានការសម្រេចចិត្តដែរក្នុងការជ្រើសរើសយកនរណាម្នាក់ចូលក្នុងជីវិតគាត់ប៉ុន្តែនៅក្នុងនេះឃើញថាគាត់ក៏អាចនឹងស្វែងរកដែរស្វែងរកស្នេហាដែលបរិសុទ្ធដែលស្រឡាញ់គាត់ស្មោះមួយនឹងមួយដែរប៉ុន្តែអ្វីដែលសំខាន់មើលឃើញថានៅក្នុងនេះវាមានធម៌ពលស្នេហាចាស់មានធម៌ពលស្នេហាចាស់ចូលមកច្រើនអ្វីដែលសំខាន់មើលឃើញថាបើសិនជាអ្នកហើយនឹងគាត់មានឱកាសក្នុងការត្រូវគ្នាវិញឃើញថាអ្នកទាំងពីរនឹងអាចមានការស្រឡាញ់គ្នាយ៉ាងបរិសុទ្ធចិត្តផ្ដល់ឲ្យគ្នាទៅវិញទៅមកដូច្នេះហើយធ្វើឲ្យបងប្អូនទាំងអស់គ្នាអាចនឹងថាបើសិនជាអាចឆ្លងកាត់ហើយមានការបែកហើយមានការជួបគ្នាវិញអ្នកទាំងអស់គ្នានឹងទទួលបានស្នេហាល្អជាមួយគាត់ប៉ុន្តែនៅក្នុងនេះមើលឃើញថាចិត្តរបស់មនុស្សម្នាក់នឹងផ្ទាល់ក៏អាចនឹងមានការចង់ត្រឡប់មកត្រូវជាមួយនឹងបងប្អូនទាំងអស់គ្នាវិញដែរបើសិនជាទាំងអស់គ្នាគឺជាស្នេហាចាស់របស់គាត់ដូច្នេះហើយនៅក្នុងនេះឃើញថាមានឱកាសខ្ពស់ខ្លាំងមែនទែនសម្រាប់មនុស្សម្នាក់នឹងហើយនឹងអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងតំណែងចាស់ឬក៏ស្នេហាចាស់គឺមានឱកាសខ្ពស់ក្នុងការត្រូវគ្នាវិញប៉ុន្តែលុះត្រាតែបងប្អូនទាំងអស់គ្នាហើយនឹងគាត់ហ្នឹងចេះយោគយល់ចេះអធ្យាស្រ័យចេះអត់ឱនចេះលើកលែងទោសឲ្យគ្នាទៅវិញទៅមកដូច្នេះហើយឃើញថាល្អបើសិនជាត្រូវគ្នាម្ដងទៀតគឺល្អអានថាមានបញ្ហាហើយនឹងមានបញ្ហាហើយអ្នកទាំងអស់គ្នាអាចនឹងជួបគ្នាម្ដងទៀតគឺអាចនឹងល្អវិញអាចនឹងមានក្តីស្រឡាញ់ឲ្យគ្នាយ៉ាងបរិសុទ្ធចិត្តហើយអ្វីគ្រប់យ៉ាងក៏វាពាក់ព័ន្ធនឹងព្រំលិខិតដែរថាតើនៅពេលដែលគ្មានអ្នកមនុស្សម្នាក់ហ្នឹងយ៉ាងណាដែរនៅក្នុងនេះឃើញថានៅពេលដែលអត់មានអ្នកទាំងអស់គ្នាឃើញថាផ្លូវចិត្តរបស់គាត់គឺដូចជាអត់សូវសប្បាយចិត្តទេឃើញថាគាត់នៅក្នុងផ្លូវចិត្តផ្លូវអារម្មណ៍របស់គាត់អាចនឹងមានសម្ពាធច្រើនពេលខ្លះគាត់អាចនឹងមានការរងសម្ពាធពីមនុស្សជុំវិញខ្លួនគាត់ហើយមិនត្រឹមតែប៉ុណ្ណោះទៀតមើលឃើញថាខ្លួនគាត់ផ្ទាល់សុខភាពរបស់គាត់នៅពេលហ្នឹងគឺអត់សូវល្អទេសុខភាពរបស់គាត់អាចនឹងមានការចុះខ្សោយនៅក្នុងផ្នែកណាមួយសម្រាប់ខ្លួនគាត់ហើយអ្វីដែលសំខាន់គាត់ក៏មានការគិតអំពីអនាគតវែងឆ្ងាយដែរគាត់គិតថានៅពេលដែលបែកពីអ្នកទាំងអស់គ្នាទៅថាតើអនាគតរបស់គាត់នឹងទៅជាយ៉ាងណាបើពេលបែកហើយមានបញ្ហាបែបហ្នឹងហើយអ្វីដែលសំខាន់ពេលដែលបែកពីអ្នកទាំងអស់គ្នាផ្ទាល់គាត់អត់ទទួលបានមនុស្សដែលយល់ចិត្តគាត់ទេគាត់អាចនឹងមានការខ្វះមនុស្សយល់ចិត្តអត់មានណាគេយល់ពីគាត់ដូចអ្នកទាំងអស់គ្នាទេឃើញថាអ្នកទាំងអស់គ្នាគឺជាមនុស្សដែលបានយល់អំពីចិត្តខ្លួនគាត់ច្រើនច្បាស់ជាងអ្នកផ្សេងដូច្នេះហើយនៅពេលដែលអត់មានអ្នកទៅគាត់ដឹងថានៅពេលដែលអត់មានអ្នកទាំងអស់គ្នាអត់មានណាគេយល់ចិត្តគាត់ជាងអ្នកទាំងអស់គ្នាទេដែលធ្វើឲ្យគាត់នឹងមានអារម្មណ៍សោកសៅអានថាមានអារម្មណ៍អស់សង្ឃឹមដែរជាមួយនឹងមនុស្សអានថាមនុស្សដែលគាត់បានតំណងអ្វីដែលសំខាន់ឃើញថាគាត់មានបញ្ហានិងឧបសគ្គច្រើនបើការងារវិញឃើញថាមនុស្សម្នាក់ហ្នឹងគាត់អាចនឹងធ្លាប់សាងកំហុសធំធំច្រើនយ៉ាងដែលធ្វើឲ្យគាត់នឹងអាចថាមានបញ្ហានិងឧបសគ្គធំធំចូលក្នុងព័ន្ធការងាររបស់គាត់ផ្ទាល់ដូច្នេះហើយឃើញថាគាត់អាចនឹងមានការខូចខាតធំដែរនៅក្នុងរឿងការងាររបស់គាត់ផ្ទាល់អ្វីដែលសំខាន់នៅពេលដែលមានអ្នកឃើញថាជីវិតគាត់ជួបបញ្ហានិងឧបសគ្គច្រើនទាំងរឿងការងារទាំងរឿងលុយកាក់និងស្នេហាដូចគ្នាដែរស្នេហាគឺខ្វះមនុស្សយល់ចិត្តមានន័យថាអត់មាននរណាគេយល់ចិត្តជាងអ្នកទាំងអស់គ្នាទេប៉ុន្តែនៅក្នុងហ្នឹងឃើញថាគាត់អាចថាចង់បានស្នេហាចង់បានគូពិតប្រាកដចូលមកក្នុងជីវិតគាត់ដូចគ្នាដែរទោះបីជាគាត់ជួបបញ្ហានិងឧបសគ្គពិតមែនប៉ុន្តែគាត់ក៏នៅចង់បានស្នេហាដែលពិតប្រាកដដែលច្បាស់លាស់ដែលយល់អំពីគាត់មើលថែគាត់មានន័យថាគាត់ក៏ត្រូវការស្នេហាដែលស្រឡាញ់ពេញចិត្តអាចថាយល់ចិត្តគ្នាទៅវិញទៅមកចូលក្នុងជីវិតគាត់តានៅក្នុងនេះឃើញថាគាត់ខ្វះមនុស្សយល់ចិត្តអ្វីដែលខ្វះហ្នឹងគឺត្រូវការមនុស្សជាទីស្រឡាញ់ណាម្នាក់ចូលមកក្នុងជីវិតគាត់ដែលយល់អំពីគាត់ផ្ដល់ក្តីស្រឡាញ់ឲ្យគាត់មើលថែគាត់ទៅវិញទៅមកដូច្នេះហើយនៅក្នុងនេះផ្ទាល់ឃើញថាមនុស្សម្នាក់ហ្នឹងគាត់អាចនឹងថានៅពេលដែលអត់មានអ្នកទាំងអស់គ្នាគាត់ជួបរឿងច្រើនមែនទែន អ្វីដែលសំខាន់គាត់ក៏កំពុងតែស្វែងរកស្នេហាពិតប្រាកដច្បាស់លាស់ចូលក្នុងជីវិតគាត់ផងដែរគ្រាន់តែថានៅក្នុងនេះនៅពេលដែលអត់មានអ្នកទាំងអស់គ្នានៅក្នុងជីវិតគាត់ឃើញថាជីវិតរបស់គាត់អាចនឹងមានការភ្ញាក់ខ្លួនខ្លះដែរគាត់មានការភ្ញាក់ខ្លួនដែរអានថាការពីមុនរឿងអ្វីមួយចំនួនគាត់អត់ដឹងទេប៉ុន្តែនៅពេលដែលបានបែកគ្នាពីបងប្អូនទាំងអស់គ្នាឬក៏អានថានៅពេលដែលអត់មានអ្នកទាំងអស់គ្នានៅក្នុងជីវិតគាត់គាត់យល់ដឹងច្រើនគាត់មានការភ្ញាក់ខ្លួនពីរឿងអាក្រក់អាក្រក់ទាំងឡាយច្រើនដោយសារតែនៅក្នុងនេះឃើញថាគាត់ធ្លាប់មានការសាងកំហុសសាងកំហុសធំមួយដែរដែលថាធ្វើឲ្យគាត់នឹងមានការភ្ញាក់ខ្លួនហើយក៏វាធ្វើឲ្យគាត់នឹងមានបញ្ហាដែរមានន័យថាកំហុសមួយហ្នឹងធ្វើឲ្យគាត់មានបញ្ហានៅក្នុងរឿងការងាររបស់គាត់ដែលធ្វើឲ្យគាត់មានការបាត់បង់តំណែងបាត់បង់តួនាទីអ្វីដែលសំខាន់នៅក្នុងនេះឃើញថាគាត់មានការគិតអំពីអនាគតវែងឆ្ងាយខ្លាំងដែរមែនតើថានៅពេលដែលអត់មានអ្នកទាំងអស់គ្នាថាតើអនាគតគាត់ទៅជាយ៉ាងណាពីព្រោះគាត់គិតថាបើសិនជាជួបបញ្ហាច្រើនបែបហ្នឹងតើទៅមុខទៅនឹងទៅជាយ៉ាងណាដោយសារតែគាត់នៅពេលនេះគឺខ្វះមនុស្សយល់ចិត្តប៉ុន្តែឃើញថាចិត្តគាត់ផ្ទាល់គាត់ត្រូវការនៅទាំងអស់គ្នាហើយថាចង់នៅទាំងអស់គ្នាត្រឡប់ចូលក្នុងជីវិតគាត់វិញដោយសារតែគាត់គិតថានៅទាំងអស់គ្នាគឺជាមនុស្សដែលយល់ចិត្តគាត់អ្វីដែលសំខាន់នៅក្នុងនេះគាត់គិតថាបើសិនជាអាចត្រូវគ្នាវិញអានថាមានការលើកលែងទោសមានការអភ័យទោសឲ្យគ្នាម្ដងទៀតឃើញថាតំណងមួយហ្នឹងគឺនឹងអាចល្អគាត់នឹងអាចថាសន្យាថាគាត់នឹងស្រឡាញ់បងប្អូនទាំងអស់គ្នាដោយភាពស្មោះត្រង់ដោយស្មោះត្រង់ទៅវិញទៅមកគេថាគាត់អត់ធ្វើអ្វីឲ្យអ្នកទាំងអស់គ្នាឈឺចាប់ដោយការពីមុនទេនៅក្នុងសិលកាតនេះគឺឃើញថាចេញបែបហ្នឹងអ្វីដែលសំខាន់គាត់គ្រាន់តែទៅការស្នេហាដែលស្រឡាញ់ពិតប្រាកដច្បាស់លាស់ដែលយល់អំពីគាត់ដែលស្មោះត្រង់ទៅវិញទៅមកចំពោះគ្នាតែប៉ុណ្ណោះអានថាពេលបែកពីអ្នកទាំងអស់គ្នាទៅគឺថាគាត់មានការយល់ដឹងច្រើនអំពីទំនាក់ទំនងស្នេហាប៉ុន្តែនៅក្នុងសិលកាឃើញមានឱកាសក្នុងការត្រូវគ្នាវិញជាមួយនឹងទំនាក់ទំនងស្នេហាចាស់បើសិនជាអ្នកទាំងអស់គ្នាធ្លាប់មានទំនាក់ទំនងជាមួយគាត់ឃើញថាបើសិនជាមានការត្រូវគ្នាម្ដងទៀតឃើញថាអ្វីៗគឺនៅមានភាពល្អប្រសើរឡើងពីព្រោះគាត់គិតដែរថាអ្វីគ្រប់យ៉ាងដែលបានកើតឡើងគឺពាក់ព័ន្ធជាមួយនឹងព្រហ្មលិខិតដូច្នេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពីអត្ថន័យនៃវីដេអូមួយនេះអរគុណច្រើនដល់បងប្អូនទាំងអស់គ្នាដែលចូលតាមដានទស្សនាវីដេអូនេះជូនពរបងប្អូនទាំងអស់គ្នាជោគជ័យក្នុងរឿងការងាររឿងលុយកាក់និងរឿងស្នេហាផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតចាអរគុណ។